សួស្តីអ្នកនរគ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេឌីតមីម្ដងទៀតក្នុងការនិយាយស ай រឿងប្រយោគកថាឋានសួររដូវកាលទី7ភាគទី117តោះឥឡូវកុំអោយខាត់ពេលយើងចូលមករឿងរបស់យើងតែម្ដងទៅបន្ទាប់ពីជើងរបស់សៀវយៀនបានជិះជើងទៅលើចិនដាថ្មសัตว์កណ្ដោលលេមិះជាច្រើនបានប្រមូលបដុំគ្នានៅលើចិនដាថ្មបានបឹកភ្នីរបស់ពួកវាភ្លាមភ្លាមរោមដែលនៅលើដងខ្លួនរបស់ពួកវាក៏ត្រូវបានបាក់ឡើងខណៈពេលដែលរលុកនៃសម្លេងដ៏ខ្លាំងខ្លាមួយក៏បានលេចចេញមកភ្លាមភ្ល ដែលវាបានបណ្ដាលឲ្យធម្មពុទ្ធដែលនៅក្នុងវិញកលែងនោះក៏បានប្រែព្រួលយ៉ាងលឿនណាឡានជីរ៉ានអ្នកក៏បានខំបត់សង្កត់ចិត្តរបស់នាងបន្ទាប់ពីនាងបានឃើញថាសៀវយិនគឺបានឈានជើងទៅលើចិនដាថ្មនាងបានត្រាំតែនៅមុខឡើងហើយក៏បានដើរតាមពីក្រោយរបស់គាត់មកតាមខ្ញុំមកការកលែកមើលរបស់សៀវយិនក៏បានសម្លឹងទៅមើលសាក់កណ្ដុលលិបមិះជាច្រើនដែលបានប្រមោះផ្ដុំគ្នានៅក្នុងវិញចិនដាថ្មនោះហើយភ្លៀមភ្លៀមនោះបំពស់កល់របស់គាត់ក៏បានបញ្ចេញនៅសម្លេងក្រហឹមតိတ်តိတ် បន្ទាប់ពីសំលេងក្រហមរបស់គាត់ហើយរូបរបស់គាត់ក៏បានប្រែคล้ายទៅជាពលិដែលបានបានបាញ់សម្ដៅទៅលើកំពូលភ្នំក្នុងលក្ខណៈដូចជាភ្លេបបន្ទោនៅពីក្រោយគាត់គឺជាណាលានយានរានហើយនាងក៏បានជំរុញកម្លាំងធាតរបស់នាងឡើងទៅដល់កំព្រឹកកំពូលហើយបានព្យាយាមមិនអស់ពីសមត្ថភាពដើម្បីបង្កល្បឿនរបស់នាងខណៈពេលដែលនាងបានដើរតាមពីក្រោយសៀវយានយ៉ាងលឿនមនុស្សដែលនៅលើវេទកាថ្មនិងមនុស្សដែលនៅលើកំពូលភ្នំក៏បានក្ដីកម្លេចមើលយ៉ាងលឿននៅពេលដែលពួកគេបានឃើញថាណាលានយានរាននិងសៀវយានបានចាប់ផ្ដើមធ្វើសកម្មភាព ចាប់តាំងពីដំបូងមកគឺមិនទាន់មានមនុស្សអាចឆ្លងកាត់ការត្រួតពិនិត្យរបស់រលកសម្លេងនេះដោយជោគជ័យក្នុងលក្ខណៈជាក្រុមចាប់ពី2អ្នកឬក៏ច្រើនអ្នកនោះទេមនុស្សគ្រប់គ្នាក៏បានយល់យ៉ាងច្បាស់ថាភាពខ្លាំងនៃរលកសម្លេងដែលបានបញ្ជូនចេញពីចំនួនកណ្ដុលដែលច្រើននេះគឺមានសម្ពាធយ៉ាងខ្លាំងទៅតាមចំនួនមនុស្សឥឡូវនេះជាយិនកំពុងតែប្រឈមមុខជាមួយនឹងរលកសម្លេងនេះក្នុងលក្ខណៈជាក្រុមកម្លាំងនៃរលកសម្លេងនេះនឹងកាន់តែដងហើយនឹងមានកម្លាំងខ្លាំងខុសពីធម្មតា នៅក្រុមការវាបហាដោយរលកសំឡេងនេះវាទំនុកថាសូមបែតຝឹងជីងអឺនឹងអ្នកផ្សេងទៀតក៏មានការលំបាកក្នុងការឆ្លងកាត់វាដែរដូច្នេះហើយមនុស្សជាច្រើនពួកគេគឺមិនមានទំនុកច្រើននោះទេថាសៀវយានអាចនឹងឆ្លងកាត់រលកសំឡេងនេះដោយជោគជ័យប្រសិនបើគាត់មានតែម្នាក់ឯងគាត់ប្រហែលជានឹងមានឱកាសទោះជាណាក៏ដោយនៅពេលនេះគាត់កំពុងតែទទួលនៅបន្ទុកមួយបន្ទាប់ពីសៀវយាននិងណាឡានធារានបានធ្វើដំណើរឆ្លងកាត់ចម្ងាយថ្មនេះបានចិត្ត100ម៉ែត្រ រលកនេះក្នុងសម្លេងដ៏ខ្លាំងខ្លាំងក៏បានស្ ਾਇ ភីមកយ៉ាងលឿនទីបំផុតវាក៏បានវាលោកទៅលើរឿងកែរបស់សៀវយិននិងណាលានយានរ៉ានរឿងកែរបស់សៀវយិននិងណាលានយានរ៉ានស្ទើរតែជប់គាំងនៅក្នុងពេលតែមួយនៅពេលដែលរលកសម្លេងនោះបានមកដល់ទោះជាយ៉ាងក៏ដោយស្ថានភាពរបស់សៀវយិនគឺមានភាពអាសោះអាសន្នជាងដោយពឹងផ្អែកទៅលើកម្លាំងធិតដ៏អស្ចារ្យរបស់គាត់ គាត់អាចស៊ូត្រមជាមួយនឹងវាបានបើទោះបីជារបឿនរបស់គាត់ត្រូវបានកាត់បន្តោយយ៉ាងណាមែងទឹកមុខដ៏ស្រស់ស្អាតរបស់ນາឡានជីរ៉ានដែលនៅពីក្រោយគាត់ក៏បានប្រែទៅជាស្លេកបន្តិចរបឿនរបស់នាងត្រូវបានកាត់បន្តោយយ៉ាងខ្លាំងខណៈពេលដែលរលុកនៃសម្ដីនោះបានទម្លុះចូលទៅក្នុងទឹកចិត្តរបស់នាងដែលបានធ្វើឲ្យព្រលឹងរបស់នាងមានអារម្មណ៍ថាឈឺចាប់យ៉ាងខ្លាំងកម្លាំងធេតដែលនៅក្នុងខ្លួនរបស់នាងចាប់ផ្ដើមជាលាចលນາឡានជីរ៉ាអ្នកបានខំអស់សង្កត់ចិត្តនៅពេលដែលនាងបានកលើកដៃទៅក្រៅខ្នង របោសៀវយិនដែលនៅមិនឆ្ងាយពីនាងហើយនាងបានស៊ូទ្រាំជាមួយនឹងការជិះចាប់នេះគណៈពេទ្យដែរកំពុងធានានៅក្នុងខ្លួនរបស់នាងក៏បានបង្កើតទៅជារបាំងការពារដើម្បីបានពត់ជំងឺខ្លួនប្រារបស់នាងគណៈពេទ្យដែរនាងបានព្យាយាមអស់ពីសមត្ថភាពដើម្បីបញ្ឈប់ការវាប ਹਾ ដោយរលកសំឡេងទាំងនេះរੂមនុស្សពីរនាក់បានបញ្ញាបញ្ញាឡើងទៅកាន់ចិនដាថ្មដ៏វែងរលកនៃសំឡេងដែលបានផ្សាយពីទៅគ្រប់ទិសទីក៏បានផ្សាយពីទៅក្នុងលំហជំងឺចិនដាថ្មនេះរាល់ពេលដែលសៀវយិននិងណាឡានយានណាត់បានជិះទៅមុខ ពួកគេនឹងព្រះព្រះកម្លាំងធាតអស់យ៉ាងច្រើននៅពេលដែលពួកគេកំពុងតែសង្កេតមើលមុននេះវាហាក់ដូចជាការធ្វើដំណើរទាំងមុននិងត្រូវចំណាយពេលត្រឹមតែ2-3នាទីប៉ុណ្ណោះទោះជាយ៉ាងក៏ដោយវានឹកស្មានមិនដល់សោះថាបន្តពីពួកគេបានសាក់របស់វាដោយផ្ទាល់ទីបំផុតពួកគេក៏បានដឹងថារឿងនេះពិតជាមានបញ្ហានឹងក្រសណៈប៉ុណ្ណាទីបំផុតសៀវយិននិងណាឡានយានដានក៏បានធ្វើដំណើរបានពាក់កណ្ដាលនៃ Gender ថ្មនៅចំពោះមុខការសម្លឹងមើលរបស់មនុស្សគ្រប់គ្នា យ៉ាងណាមិញទឹកមុខដ៏ស្រស់ស្អាតរបស់ណាឡានជារានមានសភាពស្េកស្លាំងខ្លាំងឡើងខ្លាំងឡើងនៅពេលនេះបើមិនមែនដោយសារតែការអត់ធ្មត់របស់នាងនោះទេវាទំនងថានាងនឹងពិបាកស៊ូទ្រាំដល់ពេលនេះណាការសម្លឹងមើលរបស់ណាឡានជារានកាន់តែច្របិចស្តាប់ស្តាប់ទៅនៅពេលដែលនាងបានសម្លឹងទៅមើលរូបរាងស្គមស្គាំងដែលនៅពីមុខនាងទោះជាយ៉ាងណាក៏ដោយរូបរាងមនុស្សម្នាក់នេះនៅតែមានសារភាពគាត់ពីធម្មតាក្រុមការវេប្រហានៃរលូកសំឡេងនេះជ្រងនៃមិត្តរបស់នាងក៏បានបង្ហាញពីភាពជুঁចចត់ នៅពេលដែលនាងបាននឹកទៅដល់អតីតកាលនៅពេលដែលនាងបានលុបចោលការភ្ជាប់ពាក្យរបស់តកូលសៀដោយបង្ខំនៅពេលនោះនាងប្រឆាំងនឹងខ្មែងនឹងខ្វះការពិចារណាប៉ុន្តែនាងក៏បានដឹងនៅក្នុងចិត្តថាហេតុផលដែលនាងបានធ្វើបែបនេះគឺពាក្យពនជាមួយនឹងគេឈ្មោះរបស់សៀយយានដែលជាមនុស្សដែលគ្មានបានការនៅពេលនោះនាងគឺត្រូវបានគេទទួលធ្វើជាសិស្សនៅក្នុងបព្វពុទ្ធអាពរុទ្ធទៅហើយហើយគឺជាបព្វពួកដែលលបិេះឈ្មោះនៅក្នុងខ្សែភ្នែករបស់មនុស្សជាច្រើនហើយម្យ៉ាងទៀតសៀយយានគឺគ្រាន់តែជាអ្នកប្រុសទូច ដែលគ្នាប្រយោជន៍នៅក្នុងតកោលដល់ទូចមួយបំណោះកុំលាតរវាងពូកីទាំងពីរគឺហាក់ដូចជាមេឲ្យនឹងដីតាមលាយនឹងកថានេះអាចនឹងលុបកាចងចាំជាមួយនឹងយុវជនអ្នកនេះបានបន្ទាប់ពីនេះបានចាក់ចេញពីចក្រភពជាម៉ានៅពេលនោះទោះជាយ៉ាងនេះក្តីនាងនឹកស្មានមិនដអស់ថាបុគ្គលដែលបាននាំមកនឹងជួយសង្គ្រោះនាងនៅពេលដែលនាងជួបគ្រោះថ្នាក់នោះនឹងខ្ល้ายទៅជាកត់សោះពេលដែលបានជួបគ្នាម្ដងទៀតកម្លាំងរបស់គាត់ពិតជាបានលើកនេះឆ្ងាយណាស់ការសោកស្ដាយមួយចំនួនដែលបានដាក់ជាប់ បានធ្វើឲ្យភាពជូរចត់នៅលើជ្រុងវត្តរបស់ណាឡានឌារានកាន់តែខ្លាំងឡើងកំឡុងទៀតបានរំពាត់ជំវិញរាងកាយរបស់នាងក៏កាន់តែស្ដែងឡើងឡើងក្នុងការវិលមុខនៃរលកសម្លេងនេះភ្លៀមភ្លៀមនេះកំឡុងទៀតនៅជំវិញខ្លួនរបស់នាងក៏ត្រូវបានរលីបបាត់ទាំងស្រុងរាងកាយរបស់ណាឡានឌារានក៏បានខ្ទាតត្រឡប់មកខាងក្រោយវិញភ្លៀមភ្លៀមហើយក៏មានឈាមស្រោចហៀរចេញពីមុខរបស់នាងផងដែរភ្នែករបស់នាងក៏បានប្រែទៅជាងងឹតបន្តិចម្ដងបន្តិចម្ដងនៅពេលដែលរាងកាយរបស់ រងនោការវាប្រហាយ៉ាងធន់ធ្ងោខណៈពេលដែលនាងបានគិតត្រឡប់មកខាងក្រៅវិញដែលមើលទៅហាក់ដូចជាឃើញគេដែលបានដាច់ខ្សែបន្ទាប់ពីនាងបានដឹងថាកំពុងធៀបនៅក្នុងខ្លួនរបស់នាងគឺត្រូវបានកាត់បន្ថយយ៉ាងខ្លាំងសំឡេងដ៏សកម្មមួយក៏បានបើលើឡើងនៅក្នុងចិត្តរបស់នាងឲ្យខ្ញុំសំទុះផងខ្ញុំគឺបានប្រឹងប្រែងអស់ពីសមត្ថភាពហើយមនុស្សមួយចំនួននៅនៅលើវេទិកាថ្មពួកគេក៏បានងក់ក្បាលដោយមិនដឹងខ្លួននៅពេលដែលពួកគេបានឃើញថាណាឡានយ៉ានឌានគឺត្រូវបានគិតត្រឡប់មកខាងក្រៅវិញ ពួកគេក៏មានអារម្មណ៍ថាខឹងសម្បាជាមួយនឹងសៀវយេយ៉ាងខ្លាំងគាត់គឺបានដឹកនាំនារីដល់ស្កាត់ស្អាតនេះក្នុងការឆ្លងកាត់នៃរលកសំឡេងប៉ុន្តែគាត់គឺមិនបានផ្ដល់ការការពារចំពោះនាងឡើយសកម្មភាពនេះវាហាក់ដូចជាមិនមានជាសភិបបរោះនៅក្នុងកសែតភ្នែករបស់មនុស្សជាច្រើននោះទេហ្វឹងឈីងអឺក៏បានកវិកក្បាច់របស់នាងយឺតយឺតនៅពេលដែលនាងបាននិយាយដល់សំឡេងចំហអត់តិចតិចថាការបង្ហាញពីភាពអូដអាងអាចធ្វើបាបខ្លួនឯងនិងអ្នកដទៃທາງវិញក៏បានស្ទាក់ស្ទើរមួយចំទូ មនុស្សគាត់បាននិយាយយឺតថាមនុស្សម្នាក់នេះគឺខ្លាំងណាស់គាត់មិនទាន់បានបញ្ជាក់សមត្ថភាពពិតប្រាកដរបស់គាត់ឡើយទេហ្វាងឆានក៏បានសើចយ៉ាងត្រចៀកនៅពេលដែលគាត់បាននិយាយថាហ៊ឺលោកពិតជាអត់តម្លៃអាម្នាក់នេះខ្លាំងពេកហើយមូជីងលួនក៏បានយកដៃគិតមុខរបស់នាងហើយក៏បានសើចឲ្យដូចសម្លេងដ៏គួរឲ្យស្លាញ់នៅពេលដែលនាងបានឮរឿងនេះនោះប្រហែលជាមិនពិតនោះទេមនុស្សម្នាក់នេះប្រហែលជាក្មេង្មេនប៉ុន្តែខ្ញុំក៏មិនអាចមើលឃើញពីកម្លាំងរបស់គាត់ដែរលើកពីនេះទៅទៀត គាត់ថែមទាំងអាចជិះផុតពីគណ្ដាប់ដែររបស់វៃធានដែលនៅពីវិមានខ្ចរន្ទិះ phía ខាងជើងទោះបីជាគាត់មានចំនួនពីកម្លាំងខាងក្រៅក៏ដោយវាទំនងជាគ្មាននរណាមានាជាថាគាត់គឺមិនមានសមត្ថភាពខ្លះនោះទេប៉ាំងសំលេងផ្គោលលាន់ក៏បានបន្លឺឡើងភ្លាមៗពីចំណដាថ្មขณะពេលដែលមនុស្សទាំងបួននាក់នោះកំពុងតែជាជិច្គ្នាភ្លាមៗនោះពួកគេក៏បានមើលឃើញថារាងកាយរបស់សៀវយានស្រាប់តែបានបាត់ខ្លួននៅក្នុងក្រមរលកនៃសំលេងបន្ទាប់មកគាត់ក៏បានបញ្ឆោតខ្លួននៅពីក្រោយណាលានយានារួយទៅហើយ ដៃរបស់គាត់បានអបចង្កេះដល់ទួយរបស់ណាលានយ៉ានរ៉ានមូឈីងលួនក៏បាននិយាយព្រ្លាមៗដោយការប្រៀបអើនៅពេលដែលនាងបានឃើញពីសកម្មភាពនេះហ៎ចរណារសន្តិភ3000វាពិតជាដូចពាក្យចចាមអារ៉ាមដែលគេនិយាយមែនថាបុគ្គលម្នាក់នេះពិតជាបានលួចចរណារសន្តិភ3000នៅកន្លែងផ្សេងតាមមើលតើរឿងនេះគឺជាការពិតហើយຝឹងឈីងអឺក៏បានសម្លឹងទៅកាន់មូឈីងលួនដោយងឿយកន្តើយហើយនាងក៏បាននិយាយថាគ្រាន់តែជាចុះក្បែរកប៉ុកទួយមួយសោះ មួយជិញលួននាងមានមានអារម្មណ៍ខ្លាចຝឹងជិញអឺបន្តិចសឡើយផ្ទុយទៅវិញនាងក៏បានសើចយ៉ាងសន្ទួនហើយក៏បាននិយាយថាហឹសចូលក៏ពេកកបុកអាណាដែលអាចគេចផុតពីកណ្ដាប់ដៃរបស់មច្ឆាវិមានចូលទៅទីភៀកខាងជើងដូចជា្វៃធាននោះចិញ្ចែងរបស់ຝឹងជិញអឺក៏ត្រូវបានមករួមចូលគ្នាขณะពេលដែលនាងបានសម្លឹងមើលទៅកັນមួយជិញលួនហើយដៃរបស់នាងស្រាប់តែបានលើកឡើងទោះជាណាក៏ដោយដោយសារតែនាងបានដឹងពីអត្តសញ្ញាណពីខាងទៀតនាងក៏បានទម្លាក់ដៃរបស់ ទៅកាន់សៀវយិនដែលនៅលើចិនដាថ្មហើយនាងក៏បាននិយាយថាអញ្ចឹងក្នុងករណីនេះខ្ញុំក៏ចង់ឃើញពីរបៀបដែលគាត់នាំយកមនុស្សម្នាទៀតឆ្លងកាត់រលកសំឡេងនេះដោយរបៀបណាទៅសៀវយិនបានអបចង្កេះរបស់ណាឡានយិនរ៉ានៅចំពោះមុខការសម្លឹងមើលរបស់មនុស្សគ្រប់គ្នារាងកាយរបស់គាត់ក៏បានចូលទៅកណ្ដាលអាកាសខណៈពេលដែលការសម្លឹងមើលរបស់គាត់ក៏បានបដអទៅលើសក្តិកណ្ដោលលេបមាសជាច្រើនដែលនៅខាងក្រៅនោះយ៉ាងយកចិត្តទុកដាក់ភ្លឺដល់ត្រចៀកមួយក៏បានភ្លឺពីពេជ្រពេញភ្នែករបស់គាត់ ນາឡានជារានឯកបាននិយាយថាលោកគួរតែឆ្លងកាត់វាតែម្នាក់ឯងទៅខ្ញុំមិនអាយស៊ូទ្រមជាមួយនឹងរលុកសម្លីនេះបានទេមុខដ៏ស្លេកស្លាំងរបស់នាងក៏បានបញ្បង្ហាញពីភាពក្រហមនៅពេលដែលចង្កេះដ៏ទន់របស់នាងត្រូវបានអបដោយសៀវយៀនសៀវយៀនក៏បាននិយាយដោយសន្ទថាប្រាកំឡាំងធៀបដែលនៅសេសសល់របស់នាងដើម្បីបិទត្រជាតទៅខ្ញុំបាននិយាយហើយថាខ្ញុំនឹងនាំអ្នកឆ្លងកាត់វាហើយនឹងធ្វើវាឲបាន ນາឡានជាច្រើនអ្នកបាក់ស្ៀតើមួយផ្លេនៅពេលដែលនេះបានឃើញការតទួយរបស់សៀវយៀនហើយអ្វីដែលនេះអាចធ្វើបាននៅពេលនេះគឺបានត្រឹមតែងក់ក្បាលបំណោះបន្ទាប់មកនេះក្បាស់ប្រើប្រាស់កម្លាំងធៀបដើម្បីសះស្អល់ក្នុងខ្លួនរបស់នាងដើម្បីបិទត្រជៀកទាំងសងខាររបស់នាងភ្លាមៗសัตว์ក៏ដុលលៀបមៀជាច្រានរោមមិនអស់ដែលនៅខាងក្រោមក៏បានជប់មួយសន្ទុះមុនពេលដែលពួកវាបានងើមកឡើងភ្លាមៗការសំលឹងមើលរបស់ពួកវាជាច្រានក្បាស់បដោតទៅលើសៀវយៀនដែលនៅលើមេឃវាក៏បានហាមមាត់របស់ពួកវាយ៉ាងលឿន ហើយរលកសំឡេងដែលរត់តែគួរពេកខ្លាចជាងមុនក៏ត្រូវបានមើលឡើងដោយជីពកោលួនទឹកមុខរបស់មនុស្សគ្រប់គ្នានៅលើវេទកាក៏បានផ្លាស់ប្ដូរភ្លាមភ្លាមនៅពេលដែលពួកគេបានដឹងពីភាពខ្លាំងនៃរលកសំឡេងនេះសៀវយានក៏បានកレកទៅមើលរលកនៃសំឡេងនេះនៅពេលលើអាកាសគាត់បានហើមមួយរបស់គាត់ឡើងយឺតយឺតហើយមុខរបស់គាត់ក៏បានប្រែទៅជាក្រហមបន្តិចមួយរំពេចនោះគាត់ក៏បានហើមមួយរបស់គាត់យ៉ាងធំសំឡេងតោខ្លាដែលដូចជាពកោលួនក៏បានមើលឡើងនៅលើមេឃ រលកនៃសំឡេងដ៏ខ្លាំងៗនេះក៏បានបើកឡើងនៅជុំវិញភ្នំភ្នែកឋានសូទាំងមូលសំឡេងនេះថែមទាំងមានសំឡេងក្រហឹមរបស់សត្វនៀកយ៉ាងចម្លែកដែលបានធ្វើឲ្យបលឹងអ្នកណាដែលបានលឺវាគឺយប់យូរយ៉ាងខ្លាំងហើយជើងរបស់ពួកគេក៏បានញ័រដោយមានដឹងខ្លួនផងដែរទឹកមុខរបស់ប្រជាជនគឺក៏បានបង្ហាញពីការភ័ន្តប្ដូរខណៈពេលដែលគាត់បានស្រែកដោយអចេតនាហាសំឡេងរបស់សត្វនៀកមែនទេរលកនៃសំឡេងបែបនេះមិនគួរឲ្យភ័យខ្លាចនោះទេទោះជាយ៉ាងណាក៏ដោយ រឿងដែលបានធ្វើឲ្យគាត់តក់ស្លុតបំផុតនោះគឺថាគឺមានសម្លេងសត្វញាក់មួយក្បាលបានបង្កកពនៅក្នុងរលកសម្លេងនេះការក្រហឹមរបស់សត្វនេះគឺជាអ្វីដែលវាជាកម្លាំងធាតធម្មតាមិនអាចធ្វើត្រាប់បាននោះទេមានតែសត្វមួយចំនួនដែលមានខ្សែឈាមពិតប្រាកដរបស់ញាក់ទើបអាចបញ្ជាក់វាបានយ៉ាងណាមិនតើសៀវយាមញាក់នេះគឺជារលកនៃសម្លេងដ៏ខ្លាំងខ្លាដែលបានបាក់បោកនៅចំពោះមុខការសម្លឹងមើលដល់តក់ស្លុតរបស់មនុស្សជាច្រើន វាក៏បានប៉ះទង្គិចគ្នាយ៉ាងខ្លាំងជាមួយនឹងរលកសំឡេងដែលបានបង្កើតចេញពីសัตว์កណ្ដោចជាច្រើនក្រុមការវិភាគនៃរលកសំឡេងដ៏ខ្លាំងខ្លាដែលសៀវយៀតបានបញ្ជាក់មុននេះដែលបានធ្វើឲ្យរលកនៃសំឡេងដែលសัตว์កណ្ដោចទាំងអស់នោះបានបញ្ជាក់មុននេះគឺត្រូវបានលុបបំបត្តិទាំងស្រុងសៀវយៀនក៏បានពឹងផ្អែកទៅលើសមត្ថភាពទូខ្លួនរបស់គាត់ដើម្បីបំផ្លាញរលកសំឡេងដែលបានបង្កើតឡើងចេញពីសัตว์កណ្ដោចលេបមាសរាប់មិនអស់ហានេះនេះតើវាអាចទៅរួចដល់រៀបណាទៅ រដ្ឋលោកនៃសំលេងដែលបានបញ្ចេញពីសัตว์កណ្ដោចជាច្រើនក៏បានកាត់ខ្ចាច់ទាំងស្រុងដើម្បីទីបំផុតវាក៏បានរីរាដល់តគ្រប់ទិទីត្រឹមតែមួយប្រភេទភ្នែកប្រៃដែលនៅក្នុងវិជ្ជាដាថ្មក៏បានរងការខូចខាតយ៉ាងធំធ្ងររដ្ឋលោកនៃសំលេងដែលដូចជាដើរដល់មុតស្រួចក៏បានកាត់ផ្តាច់ដាំឈើជាច្រើនដែលនៅក្នុងវិញនោះសៀវយិនក៏បានកម្លែកទៅមើលរដ្ឋលោកនៃសំលេងដែលបានបង្កកើតពីសัตว์កណ្ដោចជាច្រើនទាំងអស់នេះដែលបានប្រជុំមុខជាមួយនឹងការបដាច័យទាំងស្រុងនៅពីលើមេឃហើយគាត់ក៏បានស្លាំងកាយបន្តិចផង គាត់បានយល់យ៉ាងច្បាស់ថាមូលហេតុដែលគាត់អាចសម្រេចបាននៅអតិពលដល់ខ្លាំងបែបនេះវាទំនុងថាដោយសារតែសំពីតឯបានបញ្ចេញពិសັດនេះដែលទទួលបាន2ឆ្នាំគ្រប់នេះអាចកម្ាំងយ៉ាងបើមិនដូច្នោះទេជាមួយនឹងកម្រិតនៃវិជាសម្រេចតខ្លះបបែកមាសវាពិតជាមិនអាចទៅរួចនោះទេក្នុងការសម្រេចបាននៅអតិពលដល់គួរឲ្យតក់ស្លុតបែបនេះខ្ញុំមិនធ្លាប់ឃើញអធិប្រយោជន៍បែបនេះនោះទេក្នុងកំឡុងពេលប្រយុទ្ធជាមួយនឹងមនុស្សជាច្រើនសំពីតរបស់សត្វនេះហាក់ដូចជាបង្កកុសលគ្រោះថ្នាក់ខ្លាំងជាងមុនទៅដល់សត ការសម្លឹងមือរបស់សៀវយិនក៏បានកកែកទៅមือជុំវិញចំណដားថ្មហើយគាត់ក៏បានញាប់ញួរនៅពេលដែលគាត់បានសម្លឹងទៅមือសាក់កដោលលិបមិះជាច្រើនរំអអស់ដែលនៅខាងក្រោមភាពកាយសាហាវការពីមុនក៏បានបាត់ទាំងស្រុងច្បាស់ណាស់ដោយសារតែសម្រេចនោះបានធ្វើឲ្យពូវិបានរងទុក្ខយ៉ាងខ្លាំងសៀវយិនបានអោចចង្កេះដោតួយរបស់ណាលានយានរ៉ានគាត់បានស្ទះស្ទើមួយផ្លេតបន្ទាប់មកគាត់ក៏បានប្រញាប់ប្រញាល់ឡើងទៅកាន់កំពូលភ្នំដោយគ្មានការរារាំងអ្វីសោះឡើយ នៅពេលនេះនៅលើវេទិកាថ្មហើយនឹងមនុស្សដែលនៅលើកំពូលភ្នំក៏បានស្ងប់ស្ងាត់ទាំងស្រុងមាននរណាម្នាក់នឹកស្មានថាសៀវយិននឹងច្រើសរើសនៅវិធីសាស្ត្រដ៏កាចសាហាវបែបនេះដើម្បីឆ្លងកាត់ការត្រួតពិនិត្យនោះទេជាងនេះទៅទៀតរឿងដែលធ្វើឲ្យមនុស្សគ្រប់គ្នានិយាយមិនចេះនោះគឺថាព័ន្ធពិតប្រាកដបំផ្លាញរលកសម្លេងដែលត្រូវបានបង្កកើតឡើងដោយសត្វកណ្ដោចជាច្រើនរាប់មិនអស់វាទំនងជាគ្មានមនុស្សតិចណាស់ដែលមានវត្តមាននៅទីនេះអាចសម្ដែងបានដោយកិត្តិណោះមនុស្សមួយចំនួនក៏បានលួនหมดនៅក្នុងចិត្តនៅពេលដែលពួកគេបានឃើញដូច្នេះ មនុស្សមនុស្សម្នាក់នេះពិតជាមនុស្សមិនធម្មតាមែនប្រតិចារចិញ្ចឹដែលនៅក្បែរចន្ទរថ្មក៏បានឆ្លាំងកាំងមួយផ្លេតហើយទីបំផុតគាត់ក៏បានទូសស្បៃឡើងវិញគាត់បានសម្លឹងទៅមើលសត្វកណ្ដោលលេបមីដែលមានភាពហត់នឿយហើយគាត់ក៏បានស្រ័យដោយមិនដឹងខ្លួននឹកស្មានមិនដល់សោះថាអលអេមអ្នកនេះពិតជាមានវិជាបែបនេះមែនឥឡូវនេះកំពុងនៃរលកសំឡេងរបស់សត្វកណ្ដោលជាច្រើននឹងត្រូវបានកាត់បន្ថយហើយវានឹងផ្ដល់អត្ថប្រយោជន៍ទៅដល់អ្នកដែលបានឆ្លងកាត់បន្ទាប់ បតិចាជិនស៊ឺក៏បានដកដង្ហើមធំដូចម្ដងខ្លួនហើយគាត់ក៏បានគ្វីដៃព្រមទាំងបាននិយាយថាអ្នកទាំងអស់គ្នាមានពេលតែជិះកន្លះមកបំណោះមានអិសរាជជនម្នាក់ក៏បានបញ្ញាបញ្ញាដើទៅខាងមុខយ៉ាងលឿននៅពេលដែលគាត់បានលឺពាក្យសម្ដីរបស់បតិចាជិនស៊ឺបន្តមកគាត់ក៏បានដើរយ៉ាងលឿនទៅកាត់ចិនដឺថ្មនៅលើកំពូលភ្នំសៀវយៀងក៏បានដកយកឆ្នាំគ្រប់ពីគ្រប់ចាញ់ពីចិនរបស់គាត់ហើយក៏បានហុចទៅឲ្យណាឡានយានរ៉ានព្រមទាំងបានជួថាតើនេះមិនអីទេមែនទេណាឡ ទៅពីអ្នកបានទទួលឆ្នាំគ្របនេះនាងក៏បានឆ្លើយយ៉ាងសុទនថាខ្ញុំគឺមនុស្សអីនោះទេអរគុណច្រើនសៀវយានបានញញឹមនៅពេលដែលគាត់បានសម្លឹងទៅមើលជុំវិញកម្ពុជាភ្នំនៅលើកម្ពុជាភ្នំភ្នៃឋានសួរនេះមានទំហំធំខ្លាំងណាស់លើសពីនេះទៅទៀតវាគឺពោពេញទៅដល់រណ្ដៅជាច្រើនទោះជាយ៉ាងណាក៏ដោយគាត់គឺមិនបានຮູ້ឃើញអានជាភ្នំភ្នៃឋានសួរនោះទេវាដំណងជាមានទីតាំងនៅកន្លែងផ្សេងហើយ សៀយយៀនបានធ្វើការសម្លឹងมือជុំវិញខ្លួនរបស់គាត់មួយផ្លេតមុនពេលដែលគាត់បានសម្លឹងទៅមើលហ្វឹងចិងអឺនឹងមនុស្ស២៣នាក់ទៀតនៅពេលនេះមនុស្សទី៤នាក់នោះកំពុងតែសម្លឹងមើលមរូគាត់ការសម្លឹងរបស់ថាងយីងនឹងម៉ូឈិងលួតគឺមិនអីនោះទេទោះជាយ៉ាងណាក្តីការសម្លឹងมือរបស់ហ្វឹងចិងអឺនឹងវ៉ាងឆិនគឺហាក់ដូចជាអក្រក់បន្តិចទឹកមុខដ៏ត្រជាក់របស់ថាងយីងក៏បានបង្ហាញដល់ស្នាមញញឹមនៅពេលដែលគាត់បានលើកដៃទៅកាន់សៀវយៀនសូមជួយរួមទឹកអបផងសៀវយៀនក៏បានញញឹមអរគុណច្រើន គាត់គឺមិនបានស្អប់ខ្ពើងចំពោះថាងជីងនោះទេហើយគាត់ក៏មិនបានអើពើជាមួយនឹងហ្វឹងជីងអឺនិងវ៉ាងឈិនដែលនៅក្បែរនោះឡើយភ្នែករបស់មូជីងលួនដែលនៅក្បែរនោះក៏បានសម្លឹងទៅមើលអ្នកដែលបានឆ្លងកាត់ការត្រួតពិនិត្យនៅលើកិនដាថ្មមនុស្សនាងនេះបានងាកមកជេញដោយការងើឆ្ងល់បន្តិចនាងក៏បានសង្កេតទៅមើលសៀវយានដែលមានការចាក់អារម្មណ៍ខ្លះៗហើយក៏បានសួរយ៉ាងស៊ីជម្រៅថាតើចលនារន្តីបីពុតរបស់លោកឈានដល់កម្រិតណាហើយមូជីងលួនពិតជាបានសួរសំណួរបែបនេះនៅចំពោះមុខហ្វឹងជីងអឺមែន ច្បាស់ណាស់ចេតនារបស់មូឈិញលួនគឺបានធ្វើឲ្យនាងមានអារម្មណ៍ថាមានសុបាយចិត្តជាខ្លាំងទឹកមុខរបស់ຝឹងជីញអឺកានតេសត្រជិះនៅពេលដែលនាងបានលឺពាក្យសម្តេចទាំងនេះនាងក៏បាននិយាយយ៉ាងសន្ទនាមូឈិញលួនអន្តរៈរបស់នាងនៅឡৌនេះវិហៈដូចជាមិនបានបង្ហាញពីភាពរីករាយចម្រើនរបស់នាងឡើយខ្ញុំក៏ចង់សាក់របស់មើលថាតើកម្លាំងរបស់នាងមានការប្រសើរឡើងច្រើនទេក្នុងក្រុមឡុងពេល៤ខែនេះបន្ទាប់ពីការប្រជុំដ៏ធំរបស់វិមានទី4ក្រោយពេល3ខែចាប់ពីពេលនោះដែរឬអត់ ជាក្នុងន័យរបស់ຫມູ່ ཅ င်းលួនក៏បានលើកឡើងជាឆ្នាំយ៉ាងញញឹមដ៏ត្រជាក់នៅពេលដែលនាងបាននិយាយថាខ្ញុំក៏បានរង់ចាំពេលនេះជាយូរណាស់មកហើយខ្ញុំឆ្ងល់ថាតើសំណាងចុងក្រោយនឹងបានធ្លាក់ទៅលើនារីណាម្ដងទៀតនេះផឹងជីងអឺនេះក៏បាននិយាយថានាងគឺបានដឹងច្បាស់នៅក្នុងចិត្តហើយថាតើសំណាងនេះជារបស់នរណាទៅសៀវយិនក៏បានឆ្លាំងកាំងនៅពេលដែលគាត់បានឃើញថាមនុស្សទាំងពីរនាក់នេះគឺបានបះតង្គិចគ្នាជាមួយនឹងពាក្យសម្ដីវិហៈដូចជាវិមានទាំងបួនມັນបានចុះសម្ដងជាមួយនឹងគ្នាដោយអ្វីដែលគាត់បានគិតនោះទេ ទោះជាយ៉ាងណាក្តោយគាត់គឺមានអារម្មណ៍ថារីករាយយ៉ាងខ្លាំងនៅពេលដែលគាត់បានឃើញថាហ្វឹងឈីងអឺបានទទួលរងក្នុងការប្រាស់នេះសៀវយៀនបាននៅស្ងៀមមួយសន្ទុះមុននឹងគាត់បានសួរថាអ្នកនាងមូតើខ្ញុំអាចនិយាយជាមួយអ្នកនាងជាតីលក្ខណៈអាយកជនបានដែរឬទេមូឈីងលួនអ្នកបាក់ភញបើនៅពេលដែលនាងបានឮដូច្នេះនេះគឺជាលើកទីមួយហើយដែលនាងបានជួបសៀវយៀនហើយពួកគេក៏មិនអាចចាត់ទុកថាស្គាល់គ្នាបាននោះទេទោះជាយ៉ាងណាក្តោយបន្ទាប់ពីនាងបានគិតមួយសន្ទុះ អ្នកក៏មានអារម្មណ៍ថាសង្ស័យបន្តិចបន្តួចផងដែរខណៈពេលដែលនាងបានងក់ក្បាលហើយនាងក៏បានផ្លាស់ទីទៅម្ខាងសៀវយៀនក៏បានរំលឹកទៅកាន់ណាលានយានរដ្ឋាភិបាលទៅទីណាយិសោះរោងចក្រខ្ញុំទីនេះហើយបន្ទាប់មកក៏កបាត់បញ្ញាបញ្ញាលទៅក្បែរหมู่ជីលួនដែលนอนមិនឆ្ងាយប៉ុន្មានหมู่ជីលួនអ្នកក៏បានសួរទៅកាន់សៀវយៀនថាតើមានរឿងអ្វីមែនទេសៀវយៀនបានស្ទាក់ស្ទើរមួយសន្ទុះមុននឹងគាត់បានសួរថាតើខ្ញុំអាចសួរថាតើហ្វេយ៍ជុនជឺគឺជាគ្រូរបស់អ្នកនាងមែនទេ Mú Chín luôn nên các bạn chú chân chân của níng nó phải <laughs> để níng bạn giải thích. Chà, biết mệnh hay. Môn thú một nhóm bạn đang ở cái chuyện này. Cốm pháp chúng ta. Lục cứ rằng ta chống suốt chuyện này mới thế. Tiêu Yên cũng bạn suốt đó sở nghiệp tha. Trong cái này nú, ta níng Mú bạn đang đi cái lãnh đại prách chách phếnh xạ nó đại rứ tê. Mú Chín luôn nên các bạn mừng ruột phế của níng. Nó phải để níng bạn nghệ đối trông phạn. Ta lục kiến nana biết bộc cáo tới. Hãy để vậy bạn chỉ lục chống sẩy rồ lục rư của các chomp. សៀវយៀនបានត្រឹមតែសើយ៉ាងជូចចោតនៅពេលដែលគាត់បានឃើញពីអាកប្បកិរិយាប្រងប្រយ័ត្នរបស់មូជីងលួនគាត់បានស្ទាក់ស្ទើរមួយសន្ទុះមុននឹងគាត់បានឆ្លើយថាខ្ញុំគឺជាសិស្សរបស់ម្ចាស់មេញអ្នកគ្រូបានប្រជាអខ្ញុំរោប្រជា្វេងមូជីងលួនអ្នកបាក់ភ្នាក់ផ្អើលនៅពេលដែលឮដូច្នេះហាជាសិស្សរបស់ម្ចាស់តើម្ចាស់មួយណាទៅសៀវយៀនក៏បានងក់ក្បាលនៅពេលដែលគាត់បាននិយាយថាអោយខ្ញុំសុំទោសចំពោះរឿងនេះផងអ្នកនាងមូនាងនឹងបានដឹងរឿងនេះនៅពេលអនាគត ទោះជាយ៉ាងក្តោយវាគឺមានភាពពិសេសរស់ក្នុងការនិយាយវាឡៅនេះនោះទេសៀវយេនក៏មិនដែលបានជួបជាមួយនឹង្វេជុនជឺហើយក៏មិនដឹងថាតើកម្លាំងរបស់គាត់មានលក្ខណៈបែបណានោះទេស្វ័យត្បិតតែគាត់មានទំនុកចិត្តទាំងស្រុងទៅលើអ្វីដែលយាវឡាបាននិយាយក្តោយប៉ុន្តែបច្ចុប្បន្នគាត់គឺមិនមែនជាមនុស្សដែលងងល់ដូចពីមុននោះទេដូច្នេះហើយគាត់ត្រូវតែមានការប្រុងប្រយ័ត្នបន្តិចម៉ូជីនលួនអ្នកក៏បានងក់ក្បាលទៅពេលដែលនាងបានលឺរឿងនេះ្វេងជុនជឺក៏គឺបានធ្វើដំណើរទៅកាន់កន្លែងណាស់ដូច្នេះហើយគាត់ប្រកាសជាមានមិត្តភក្តិជាច្រើន បន្ទាប់ពីបានកិត្តិបុរសសន្ទុះមួយជិនលួនក៏បានកវិរ័យដៃរបស់នាងភ្លាមៗហើយក៏បាននិយាយថាលោកគ្រូរបស់ខ្ញុំគឺចូលចិត្តធ្វើដំណើរណាស់វាគឺពិបាកខ្លាំងណាស់ក្នុងការជួបគាត់នៅថ្ងៃធម្មតាណោះទោះជាយ៉ាងណាក៏ដោយប្រសិនបើលោកពិតជាចង់ស្វែងរកគាត់មែននោះលោកគឺអាចទៅកាន់វិមានខ្ចរន្ទាភ ieck ខាងកើតនៅពេល3ខែទៀតចាប់ពីពេលនេះតទៅហាវិមានខ្ចរន្ទាសៀវយាក៏បានភ័យបើនៅពេលនេះគាត់បានលឺពីអ្នកទាំងនេះ ទឹកមុខរបស់គាត់ត្រូវបានគ្រប់ដណ្ដប់ទៅដោយស្នាមញញឹមយ៉ាងជូចចាត់ព្រៀងៗទំនេកទំនឹងរបស់វិរៈគាត់ជាមួយនឹងវិវាខ្សាច់រន្ទះគឺបានប្រែក្លាយទៅជាស្ថានភាពដ៏អក្រក់រួយទៅហើយតើគាត់អាចនឹងទៅទីស្ណាក់ការរបស់ពួកគេបានដោយរបៀបណាទៅគ្រាន់តែអ្វីធិម្នាក់នេះគឺពិបាកណាស់ទៅហើយហើយវិវាខ្សាច់រន្ទះពីខាងគាត់នេះគឺជាគន្លែងមួយដែលជាទីស្ណាក់ការគណ្ដាររបស់ពួកគេវាប្រកាសជាមានអ្នកជំនាញច្បាស់ហើយនៅទីនោះទំនឹងជាគាត់នឹងមិនអាចត្រឡប់មកវិញបាននោះទេបន្ទាប់ពីគាត់បានធ្វើដំណើរទៅទីនោះមួយឈិនលួន នេះក៏បាននិយាយដោយសំឡេងគួរឲ្យស្រឡាញ់ក្នុងពេលដែរនេះបានគត់មុតស ર્ચ នៅពេលដែរនេះបានឃើញស្នាមញញឹមយ៉ាងជូចចត់នៅលើមុខរបស់សៀវយានទីតាំងនៃកិច្ចប្រជុំនៅធំនៃវិមានទាំង4គឺមានពេល3ខែចាប់ពីពេលនេះតទៅហើយវានឹងប្របឡើងនៅវិមានខជាប់តាភៀកខံកើតក្នុងនាមជាភៀកទី1ក្នុងចំណោមភៀកគីដែលបានចូលរួមនៅក្នុងនោះវិមានផ្កាយធ្លាក់របស់ខ្ញុំនឹងមានវត្តមាននៅទីនោះហើយនៅពេលនោះលោកគ្រូក៏ទៅទីនោះដែរប្រសិនបើលោកចង់ស្វែងរកគាត់ លោកអាចទោះទីនោះបានមិនមែនថាខ្ញុំចង់និយាយលេងសើជាមួយនឹងលោកដោយចេតនានោះទេហានិយាយពេល៣ខែទៀតមែនទេសៀវយានបានគិតយ៉ាងស៊ីចម្រៅបន្ទាប់ពីគាត់បានបញ្ចេញនរឆ្នាំយ៉ាងខ្ញុំដ៏ជួចចត់ហើយទីបំផុតគាត់ក៏បានងក់ក្បាលព្រមទាំងបាននិយាយថាអរគុណខ្លាំងណាស់សម្រាប់ពររមៀរបស់អ្នកនាងម៉ូម៉ូជីនលួនអ្នកក្បាត់សម្លឹងទៅមើលសៀវយាននៅពេលដែលនាងបាននិយាយថាតើលោកបច្ចិមីកម្ពងចង់ទៅទីនោះមែនទេមិនត្រឹមតែវាធិដែលមានវត្តមាននៅក្នុងកិច្ចប្រជុំនៃវិមានទាំង៤ប៉ុណ្ណោះ ក៏នឹងមានវត្តមាននៅទីនោះដែរជាងនេះទៅទៀតនៅទីនោះក៏មានម្ចាស់វិមានភ ieck ក ாங்க ើតលេខជំនឿទៀតផងលោកពិតជាស្វែងរកសេចក្តីស្លាប់ហើយប្រសិនបើលោកទៅទីនោះសៀវយាងក៏បានញញឹមហើយក៏បានឆ្លើយថាហេហេខ្ញុំដឹងពីដែនកំណត់របស់ខ្ញុំហើយប្រសិនបើវាពិតជាដោយអ្វីដែលយ៉ាវឡាបាននិយាយមែននោះ្វេងចិត្តជឿប្រកាសជាអိုင်းនឹងជួយគាត់ច្រើនប្រសិនបើគាត់ព្រមលูกដែរជួយអញ្ចឹងឱកាសនៃការជួយសង្គ្រោះយ៉ាវឡាប្រកាសជានឹងទទួលបានភាពជោគជ័យច្រើន មួយឈីងលួននេះមិនបាននយាយអ្វីច្រើនទៀតនោះទេបន្ទាប់ពីនេះបានឃើញការទទួលរបស់សៀវយៀននាងក៏បានគប្បីដែរហើយក៏បាននិយាយថាដោយសារតែលោកបានគិតចឹងទៅហើយនោះអញ្ចឹងកុំបន្ទោសខ្ញុំអីសោះទោះជាយ៉ាងណាក៏ដោយប្រសិនបើវាពិតជាដោយអ្វីដែលលោកបាននិយាយមិននោះដែរថាលោកគឺជាសិស្សរបស់ម្ចាស់របស់លោកគ្រូខ្ញុំអញ្ចឹងគាត់ប្រកាសជាអ្នកអាចជួយលោកឲ្យចាក់ចိတ်ពីទីនោះបានតែសំបីតែលេជនជឺក៏ຕົកមុខឲ្យគាត់ខ្លាចដែរសៀវយៀនក៏បានងក់ក្បាលហើយគាត់ក៏បានអរគុណទៅកាន់ គាត់ក៏បានងើបមុខឡើងហើយក៏បានឃើញថាមានមនុស្សពីរនាក់ទៀតបានទំលុះការឆ្លងកាត់ដោយរលកសំឡេងដោយជោគជ័យមូជីងលួននៅក្បែរកវិដៃរបស់នាងតោះជិះដើរមកហើយហើយនាងក៏បានងាកទៅខាងក្រោយនៅពេលដែលនាងបានស្រៀកទៅមួយផ្លេតមូននាងបាននិយាយថាត្រូវហើយខ្ញុំសូមរំលឹកទៅដល់លោកម្ដងទៀតថាសូមប្រយ័ត្នចំពោះຝង្ចិងអឺនិងវ៉ាងចិនផងមរៀមជើងរបស់មូជីងលួនក៏បានសង្កត់ទៅលើដីថ្នមថ្នម បន្ទាប់ពីពាកសម្ដីរបស់នាងបានបើលើឡើងហើយរឿងរ៉ាវរបស់នាងក៏បានច្រាសទៅខាងមុខយ៉ាងលឿនមុនពេលដែលនាងបានឈរនៅលើថ្មមួយសៀវយានក៏បានងក់ក្បាលបន្តិចនៅពេលដែលគាត់បានមើលទៅកាន់មូឈិនលួនការក្លេកមើលរបស់គាត់ភ្លៀបភ្លៀងក៏បានសម្លឹងទៅមើលហ្វឹងជីអឺនិងវ៉ាងឆិនមានភ្លឺដល់ត្រចៀកមួយក៏បានភ្លឺនៅក្នុងភ្នែករបស់សៀវយានវាគឺជាការល្អប្រសិនបើពួកគេមិនមករស់រឿងគាត់ប្រសិនបើពួកគេពេចចង់ធ្វើបែបនោះមិននោះគាត់នឹងប្រាប់ថាឈ្មោះសៀវយាននេះ โอเคនេះបងប្អូនស្រីរឿងរបស់យើងបញ្ចប់ត្រឹមនឹងឯងហើយថ្ងៃនេះគឺ admin គ្រាប់ញាក់ព្រឹកឡើងជិះក្បាលហ្មងអ្នកបងប្អូនហើយ admin ត្រមធ្វើនឹងជិះក្បាលទៅណាព្រោះថា admin និយាយប្រាប់គ្នាយើងថាបើបុកព្រឹកចឹងបើមិនបានបោះទេក្លាយខុសពាក្យសម្តីអីចឹងជិះធ្វើហើយហើយទៅហើយចំពោះ chapter ដំបូង admin ធ្វើនឹងវារៀងកម្មរកុសវារៀងស៊ីម៉ោបន្តិចវារៀងយូព្រោះថាកលែងវៃគ្នាកលែងអីនោះវាប្របាក់ដែរយើងនិយាយប្របាក់ណាអ្នកបងប្អូនចឹងចំណាយពេលយូរអគុយ រੌនឹកប្រើពាក្យណាមកនិយាយវាតនងស្ដាប់តិចតែពេលចឹងវាប្របាក់ដែរយើងនិយាយវារឿងអរអួលណាចឹង admin សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអះអាងចំពោះខុសឆ្គងไอតិចតួចណាព្រោះថា admin ពិបាកកែដែរព្រោះ admin យប់មិញនឹងធ្វើឡើងដាច់យប់តែពេលយប់ចឹងវាពិបាកយើងធ្វើយប់យប់ពេកវាងងុយនិយាយចាំវាងងុយវាប្រឈមមុខជាមួយនឹងអាងងុយហ្នឹងហ្មងតែងងុយទៅវាធ្វើឲ្យបានល្អទេសំបីតែ admin ចូលតកែឡើងវិញក៏ប្របាក់កាយដែរពោះយប់ឡើងយើងនិយាយខុសនិយាយខុសហើយងុយតាដេកអង្គុយថាភ្នែកឡើងទន់អស់លាញហើយហើយអាពេលព្រឹកឡើង admin ធ្វើអ៊ីចឹងទៅវាដបងដបងសំឡេងយើងវារៀងកលួកលួរៀងបែកហ្នឹងណាតែມັນធ្វើយូយូទៅបានប្រហែលជាក្លាសមកអីសំឡេងយើងវារៀងធម្មតាវិញហើយកន្លែងខ្លះគឺសំឡេងវារៀងអត់ទេអ្នកនរគ្នាហើយ admin បានតកែឡើងវិញទៅខាងមុខហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងយោគយល់ហ្នឹងណាអរគុណច្រើនអ្នកនរគ្នា